អនុញ្ញាតគោរពជំរាបសួរប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ឆាណែលសទ្ធិការខែអេងអ្នកគាំទ្ររំភើបចាប់ពេលឃើញអោសកុនកញ្ញាបង្ហាញការគាំទ្រវណ្ដាពេញទំហឹងឈោមើលច្រៀងហើយរត់ទៅអោបផ្ទាល់នៅដល់បន្ទប់រងចាំយ៉ាងកក់ក្ដៅ ចាកម្មវិធីកីឡាជាតិលើកទី3បានបិទបញ្ចប់ជាស្ថាពរដោយមានការចូលរួមពីសំណាក់ថ្នាក់ដឹកនាំប្រទេសគ្រប់ជាន់ថ្នាក់និងមហាជនរាប់ម៉ឺននាក់នៅឯពហុកីឡាដ្ឋានជាតិមរតកដីជោរាជធានីភ្នំពេញចាយ៉ាងណាមិញនេះល្ងាចនោះក៏មានការចូលរួមសម្ដែងនិងបង្ហាញអំពីទស្សនីយភាពសិល្បៈសង្គ្រប់ទម្រង់ពីសិល្បករប្រចាំប្រទេសកម្ពុជាជាច្រើនរូបផងដែរបន្ទាប់ពីមានការសម្ដែងទស្សនីយភាពចប់សពគ្រប់អស់ហើយវីដេអូជាច្រើនត្រូវបានច
ើមចាអ្វីដែលគួរឲ្យចាប់អារម្មណ៍ទៅទៀតនោះគេសង្កេតឃើញមានចាវីដេអូនៅក្រោយឆាកមួយដែរកំពូលតារាចម្រៀងស្រីអៅសកុនកញ្ញានិងសិល្បករផ្សេងទៀតបានឈរគាំទ្រលោកវ៉ាន់ដាកំពុងសម្ដែងទស្សនីយភាព But the Time to Rise យ៉ាងរំភើបរីករាយនិងមានមោទនភាពបំផុតចាដោយឡែកវីដេអូផ្សេងទៀតក៏បានឃើញអ្នកនាងអៅសកុនកញ្ញាបានចូលទៅស្វាគមន៍នៅក្នុងបន្ទប់រងចាំរបស់ក្រុមការងារផលិតកម្មបារមីយ៉ាងរាក់ទាក់និងកក់ក្ដៅខ្លាំងបំផុតចាក្នុងនោះដែរក៏មានវត្តមានលោកតាកុងណៃនិងភរិយារបស់លោកព្រមទាំងលោកវណ្ណដានិងថ្នាក់ដឹកនាំគ្រប់គ្រងផលិតកម្មរួមទាំងក្រុមការងារជាច្រើនអ្នករបស់ផលិតកម្មបារមីផងដែរចលនាពីនេះទៅទៀតនៅក្នុងវីដេអូនោះមហាជនអ្នកគាំទ្រក៏បានឃើញតារាស្រីរូបនោះបានទៅឱបសិស្សប្អូនរបស់ខ្លួនគឺលោកម៉ាន់វណ្ណដាចាយ៉ាងកក់ក្ដៅជាទីបំផុតដែលធ្វើឲ្យអ្នកគាំទ្រញញឹមបិទមាត់មិនចិត្តក្រោយពេលឃើញវីដេអូមួយនេះហើយម្នាក់ៗក៏សង្ឃឹមថានឹងមានការសហការរួមគ្នារវាងកម្ពុជាតារាទាំងពីរឆាប់ៗនេះពេលខាងមុខនេះផងដែរចាប្រិមិត្តព័ត៌មាននេះក៏បានបញ្ចប់ប្រសិនបើប្រិមិត្តពេញចិត្តចាក៏សូមធ្វើការចុច like ហើយចុច subscribe ដាក់រូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតខណៈនេះដែរនាងខ្ញុំក៏សូមអរគុណសូមគោរពលា